កម្ពុជារកឃើញអ្នកឆ្លងកូវីដ -19 ថ្មី4អ្នកបន្ថែមទៀតនិងមិនមានអ្នកជាសះស្បើយនោះទេឱកាសពិសេសឱកាសពិសេសពីហាងលុបម៉ូតូដុកកំភៈហាងលុបម៉ូតូយើងខ្ញុំមានទាំងលុបម៉ូតូថ្មីមួយតាំងនិងមានសេវាកម្មបងរំលស់ម៉ូតូគ្រប់ប្រភេទដោយមិនមានប្រកក់ដែលមានអាស័យដ្ឋានតាមបណ្ដោយផ្លូវវិញស្រេងនៅខាងលិចភ្នាគាកាណាដា100មែនទំអ្នកតំណងទូរសាពលេខ012 800 404 សង331 331 11 13 096 655 77 75ក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មាននៅព្រឹកថ្ងៃទី4ខែធ្នូឆ្នាំ2020នេះបញ្ជាក់ពីការរកឃើញអ្នកឆ្លងអ្នកឆ្លងជំងឺ COVID-19 ថ្មីចំនួន4អ្នកបន្ថែមទៀតដែលជាអ្នកពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានឹងមិនមានអ្នកជាសះស្បើយនោះទេ ក្រសួងបានឲ្យដឹងថាអ្នករកឃើញវិជ្ជមានវីរុស Covid-19 ទាំង4អ្នកនោះរួមមាន1បុរសជនជាតិខ្មែរអាយុ39ឆ្នាំមានអាស័យដ្ឋានស្ថិតនៅបូរីលឹមជឹងហៈសង្កាត់វិលស្បៅខណ្ឌច្បារអំពើរិទ្ធិនីភ្នំពេញជាបុគ្គលិកនៅហាងលក់កុំព្យូទ័រឈ្មោះ Dim Computer ផ្លូវព្រះមនីវង្សរិទ្ធិនីភ្នំពេញដែលត្រូវជាបងថ្លៃជីដូនមួយរបស់បុរសអាយុ23ឆ្នាំដែលបានរកឃើញមានវីរុស Covid-19 នៅថ្ងៃទី2ខែធ្នូឆ្នាំ2020 កំពុងតែសម្រាប់ជាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀត2ស្ត្រីជនជាតិខ្មែរអាយុ32ឆ្នាំជាភរិយាបរោះអាយុ39ឆ្នាំខាងលើមានអាស័យដ្ឋានស្នាក់នៅបូរីលឹមឈៀងហាក់សង្កាត់វិលស្បៅខណ្ឌច្បារអំពើរាជធានីភ្នំពេញដែលត្រូវជាបងប្អូនជាដូនមួយបរោះអាយុ23ឆ្នាំដែលបានរកឃើញវីរុសកូវីដ -19 នៅថ្ងៃទី2ខែធ្នូឆ្នាំ2020 3 កុមារជឿជនជាតិខ្មែរអាយុ3ឆ្នាំត្រូវជីកូនប្រុសបុរសអាយុ39ឆ្នាំនិងស្ត្រីអាយុ32ឆ្នាំខាងលើមានអាស័យដ្ឋានស្ណាក់នៅបរិយាលំជើងហាក់សង្កាត់វិលស្បៅខណ្ឌច្បារអំពើរាជធានីភ្នំពេញដែលត្រូវជីក្មួយប្រុសរបស់បុរសអាយុ23ឆ្នាំដែលបានរកឃើញវីរុសកូវីដ -19 នៅថ្ងៃទី2ខែធ្នូឆ្នាំ2020 4បុរសជនជាតិខ្មែរអាយុ22ឆ្នាំមានអាស័យដ្ឋាននៅសង្កាត់ចាក់អង្រែលើខណ្ឌមានជ័យរាជធានីភ្នំពេញជាបុគ្គលិកហាង Petro ផ្លូវព្រះសីហនុជាអ្នកបះបោលជាមួយអ្នកជំងឺជាស្រ្តីអាយុ21ឆ្នាំដែលបានចូលទៅហាងនោះលទ្ធផលធួរទេវត្ថុសំណាក់របស់បុគ្គលទាំងបួនអ្នកខាងលើនេះផ្ដល់ដោយវិទ្យាស្ថានប៉ាស្ត័រកម្ពុជា គឺវិជ្ជមាន virus covid 19ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតជាមួយគ្នានេះដែរក្រសួងសុខាភិបាលបានបញ្ជាក់ថានៅថ្ងៃទី3ខែធ្នូឆ្នាំ2020វត្ថុសម្ណានដែលនៅសល់នៅថ្ងៃទី1ខែធ្នូឆ្នាំ2020ចំនួន96អ្នកបូកបន្ថែមចំនួនវត្ថុសម្ណានទទួលបានបន្ថែមនៅថ្ងៃដដែល២ខែនឹងរៀបធានីភ្នំពេញសរុបមានចំនួន 1027អ្នកត្រូវបានធ្វើវិភាកដោយវិជាស្ថានប៉ាស្តឺកម្ពុជាគឺមានលទ្ធផលវិជ្ជមានកូវីដ -19 ថ្មីចំនួន4អ្នកដែលជាអ្នកជំងឺខាងលើនេះដោយលែកមាននៅសាលវត្ថុសំណាក់ចំនួន79សំណាក់ផ្សេងទៀតដែលត្រូវវិភាកបន្តនៅថ្ងៃទី4ខែធ្នូឆ្នាំ2020 គ <gly> ិតពីថ្ងៃទី29ខែវិច្ឆិកាដល់ថ្ងៃទី3ខែធ្នូឆ្នាំ2020ក្រសួងសុខាភិបាលបានធ្វើតេស្តអ្នកប៉ះពាល់សរុបទាំងអស់បានចំនួន9,793នាក់ដែលនៅក្នុងចំនួននេះមានអ្នកវិជ្ជមានไวรัส COVID-19 ថ្មីសរុបចំនួន23នាក់ដែលកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យមត្តេយ្យខែសូវៀត ដោយសង្កេតឃើញថាមានការកើនឡើងនៅអ្នកជំងឺកូវីដ -19 ដែលមានការចំលងបន្តគ្នាពីគណលៃមួយទៅគណលៃមួយហើយការរុករកសើចជ្រៀវកំពុងតែត្រូវបានធ្វើយ៉ាងសកម្មនោះក្រសួងសុខាភិបាលសូមអំពាវនាវឲ្យអ្នកប៉ះពាល់ក្នុងប្រតិការ28វិជ្ជការទាំងអស់ជាពិសេសអ្នកដែលប៉ះពាល់ជាមួយអ្នកជំងឺដែលធ្វើការនៅធនីកាធេផ្លូវសម្ដេចប៉ាននិងធនីកាចិនអាកាគណនីយ៉ាផ្លូវព្រះមនីវង ក្នុងរាជធានីភ្នំពេញតម្រូវឲ្យធ្វើចាត់តិល័យសារនៅផ្ទះឬនៅស្ថាបគារឬនៅតាមមណ្ឌលចាត់តិល័យសារនៅតាមខេត្តឲ្យបានគ្រប់ចំនួន14ថ្ងៃនឹងអនុវត្តវិធានការការពីខ្លួនកុំឲ្យចំឡងទៅអ្នកដទៃឲ្យបានត្រឹមត្រូវជាទីបំផុតទៅតាមការណែនាំដល់ខ្ពង់ខ្ពស់របស់សម្ដេចតាចៅហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងរបស់ក្រសួងសុខាភិបាលឲ្យគម្ដារចែងក្រៅផ្ទះឬចែងពីមណ្ឌលចាត់តិល័យសារក្នុងអំឡុងពេលធ្វើចាត់តិល័យសារនេះឲ្យសោះ ដើម្បីទប់ស្កាត់ការចម្លងវីរុសដកកាច់សហាវនេះពីម្នាក់ទៅម្នាក់នឹងក៏អមមានការរៀបតបាតនៅក្នុងសហគមន៍អាជ្ញាធរថ្នាក់ក្រមជាតិមានបន្ទុកទទួលខុសត្រូវលើការຈັດចែងគ្រប់ក្រងនិងតាមដានការធ្វើចត្តាលិស្័កនេះដោយបុគ្គលម្នាក់ម្នាក់ត្រូវទទួលខុសត្រូវផ្ទាល់ខ្លួនក្នុងការរក្សាការពីឃ្លូនក៏អមមានការឆ្លងវីរុសកូវីដ19មកខ្លួនឯង ទៅអ្នកដតៃនិងនៅក្នុងសហគមន៍ដើម្បីភាពតរខ្លួនលោកអ្នកក្រុមគ្រួសារលោកអ្នកនិងសហគមន៍បានជាផុតនឹងការឆ្លងជំងឺដល់កាចសហនេះសម្រាប់បងប្អូនប្រជាពលរដ្ឋទូទៅសូមបន្តការរੂនៅធម្មតាបែបកੁੰឡងថ្មីដោយពាក់ម៉ាស់ក្នុងករណីចាំបាច់ជាពិសេសនៅក្នុងកាលៈទេសៈនេះសូមកំដារចਿੰងក្រៅផ្ទះបើមិនចាំបាច់តែបើអាចខានមិនបានពេលដើរចេញត្រូវពាក់ម៉ាស់ជាប់ជានិច្ច ត្រូវលี้ยงសត្វដៃជាមួយសាប៊ូនឹងទឹកស្អាតឬមួយអាកល់ឬទឹកសម្រាប់លี้ยงដៃឲ្យបានញឹកញាប់កុំយកដៃដាល់មិនបានលี้ยงសំអាតមកប៉ះផ្ទៃមុខមាត់របស់ខ្លួននឹងត្រូវរក្សាសុខភាពសង្គមឱកាសពិសេសឱកាសពិសេសពីហាងលុបម៉ូតូដុកកំភៈហាងលុបម៉ូតូយើងខ្ញុំមានទាំងលុបម៉ូតូថ្មីមួយតាំងនិងមានសេវាកម្មបងរំលស់ម៉ូតូគ្រប់ប្រភេទដោយមិនមានប្រកក់ដែលមានអាស័យដ្ឋានតាមបណ្ដោយផ្លូវវិញស្រេង នៅខាងលេខធនាគារកាណាដា100ម៉ឺនទំនាក់ទំនងទូរស័ព្ទលេខ012 800 404 031 331 11 13 096 655 77 75